បាទខ្ញុំផ្ទះចាយខ្ញុំផ្ទះដែរចាខ្ញុំមិនចង់ឲ្យប៉ះពាល់ទេ បាត់ត្រូវចូលគេកន្លះ ឥឡូវគាត់ណាគាត់ជិះលឿនខ្លាំងណាស់សួរគាត់ម្ចាស់ម៉ូតូ បាទប្រិមិត្តនេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍មួយ ដែលបានកើតឡើង គឺរវាងកង់3ឥណ្ឌាបានបុកជាមួយនឹងម៉ូតូអូសរម៉កខ្មែរហើយបណ្ដាលឲ្យប៉ើងទៅប៉ះម៉ូតូស្កូពីមួយគ្រឿងទៀតបណ្ដាលឲ្យបែកស្តុបខាងមុខហេតុការណ៍នេះបានកើតឡើងនៅតាមបណ្ដោយផ្លូវ2004ដែលស្ថិតនៅក្នុងសង្កាត់អូបែកក្អមខណ្ឌសែនសុខរាជធានីភ្នំពេញ បើតាមប្រភពព័ត៌មានពីកន្លែងទីតាំងកាត់ហេតុបានបញ្ជាក់ឲ្យដឹងថា អមអមអាចជួយបញ្ជាក់នៅមុនពេលកើតហេតុតិចបានទេ ចាមុនពេលកើតហេតុហ្នឹងខ្ញុំជិះបត់មកណាអូន បាទ ហើយម៉ូតូហ្នឹងខ្ញុំអត់ជិះលឿនទេតែគាត់មើលមកខ្ញុំស្ដេចអត់ទាន់ទេពូ បាទ ខ្ញុំស្ដេចគាត់ប៉ះបងសួរគាត់នេះគាត់ម្ចាស់ម៉ូតូសួរថាភេទស្អាប់នឹងលឿនក៏អត់ បាទ សួរគាត់ថាខ្ញុំអត់កុហកទេកូនតម្លៃខ្ញុំទាំង5ជើងជាន់ប្រធននេះអូន បាទ ខ្ញុំអត់ទេ ជួយបញ្ជាក់នៅមុនពេលកើតហេតុតិចបានទេបង នេះខ្ញុំមកខ្ញុំជប់ស្តុប បាទ បាទខ្ញុំជប់ស្តុបហើយគាត់បោះគាត់នេះគាត់ឲ្យបាត់មក បាទ បាត់មកពីនោះ ហើយក៏អត់ត្រូវជាមួយនឹងកង់3ហ្នឹងបង បីនេះគាត់ឲ្យរំលឿនមែនទេ អូលឿនហ្មងបងណាអូ បងយកនេះចេញចាំហ្នឹង គាត់កាច់ឲ្យល្មមវាយលើសិនមកកុំគាត់ទាញអាហ្នឹងអាហ្នឹងនៅតែទាញ